ជំរាបសួរស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបទិញ follower page ជាមួយនឹង website JSMM សម្រាប់បងប្អូនដែលចង់បង្កើនចំនួន follower page បងប្អូនអាចតាមដានវិធីធ្វើនៅក្នុងវីដេអូមួយនេះបានធានាថាបងប្អូននឹងឃើញប្រសិទ្ធភាពពិតៗបន្ទាប់ពីធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះចំពោះវិធីធ្វើវិញគឺអត់មានអីពិបាកទេបងប្អូនគឺបងប្អូនគ្រាន់តែមាន link page របស់បងប្អូនអាចទិញឬក៏ boost ចំនួន follower បានយ៉ាងច្រើនទៅតាមបំណងរបស់បងប្អូនបានដោយខ្លួនឯងដោយប្រើពេលត្រឹមតែរយៈពេលខ្លីបើនិយាយពីតម្លៃសេវាកម្មវិញគឺពិតជាសមរម្យមែនទែនបងប្អូនដូច្នេះហើយកុំឲ្យខាតពេលយូរបងប្អូនអាចទៅតាមដានវិធីធ្វើនៅក្នុងវីដេអូមួយនេះជាមួយនឹងនាងខ្ញុំទាំងអស់គ្នាជាដំបូងតម្រូវបងប្អូន sign up ឬ sign in ចូលទៅកាន់ website JSMM ជាមុនសិនដើម្បីចូលធ្វើសេវាកម្មសម្រាប់បងប្អូនដែលជាសមាជិកថ្មីបងប្អូនអាចបង្កើតគណនីមួយដើម្បីចុះឈ្មោះចូលធ្វើសេវាកម្មបានហើយប្រសិនបើបងប្អូនអត់ទាន់ចេះបង្កើតឬក៏អត់ទាន់ចេះពីរបៀបចុះឈ្មោះចូលទេបងប្អូនអាចចុចចូលមើល link នៅខាងក្រោមវីដេអូមួយនេះបានដើម្បីដឹងពីរបៀបនៃការចុះឈ្មោះចូលនៅពេលដែលបងប្អូនបាន sign up ឬ sign in ចូលទៅក្នុង website ហើយបងប្អូននឹងឃើញវាចេញដល់ទម្រង់បែបនេះហើយជំហានបន្ទាប់នោះគឺបងប្អូនឃើញមានពាក្យ Instagram Telegram នៅខាងក្រោមហ្នឹងបងប្អូនអូសវាមកបងប្អូននឹងឃើញមានពាក្យថា Facebook បងប្អូនអាចចុចចូលទៅលើពាក្យថា Facebook នឹងបានបន្ទាប់មកបងប្អូនអូសវាមកក្រោមបន្តិចហើយបងប្អូនចុចចូលទៅលើពាក្យថា Category ដែលនៅក្នុងនោះគឺវាមានសេវាកម្មច្រើនមែនតើដែលតាក់ទងទៅនឹង Facebook គឺវាមានដូចជា Facebook page follower Facebook page like follower group member post like post reaction page review post share video view សូម្បីតែ Facebook comment like live stream view ក៏មានដែរបងប្អូនដូច្នេះហើយបងប្អូនចង់ចូលធ្វើសេវាកម្មមួយណាបងប្អូនអាចចុចចូលទៅលើសេវាកម្មមួយនឹងបានហើយប្រសិនបើបងប្អូនចង់ធ្វើសេវាកម្មតាក់ទងទៅនឹង follower page បងប្អូនអាចចុចចូលទៅលើសេវាកម្មដែលមានពាក្យថា Facebook page follower នៅខាងលើគេបង្អស់នេះបានបន្ទាប់ពីនឹងមកទៀតនោះគឺបងប្អូនអាចអូសមកក្រោមបន្តិចទៀតហើយបងប្អូនចុចចូលទៅលើពាក្យថា service ដែលនៅក្នុងនឹងផងដែរគឺវាមានសេវីជាច្រើនប្រភេទសម្រាប់ឲ្យបងប្អូនចុចចូលជ្រើសរើសប្រើប្រាស់ទៅតាមតម្រូវការរបស់បងប្អូនគឺវាមានសេវីដូចជា Facebook page follower anytime page 5k ដល់ 50k ក្នុងមួយថ្ងៃ Facebook all type profile page global name 10k ក្នុងមួយថ្ងៃហើយសេវីខ្លះទៅគឺវាមាន 250k ក្នុងមួយថ្ងៃ 10k ក្នុងមួយថ្ងៃ 20ដល់ 50k ក្នុងមួយថ្ងៃហើយយ៉ាងតិចនោះគឺ 2k ទៅ 5k ក្នុងមួយថ្ងៃគឺវាមានច្រើនទៀតបងប្អូនអាច scroll អូសមកក្រោមមើលទៅតាមនឹងបានហើយរាល់សេវីទាំងអស់គឺសុទ្ធតែមានតម្លៃស្រាប់នៅលើនឹងតែម្ដងមិនត្រឹមតែប៉ុណ្ណោះគឺវាមានតម្លៃសមរម្យមែនតើហើយធានា quality ជូនដល់បងប្អូនដូចគ្នាដូច្នេះហើយបងប្អូនស្រឡាញ់ពេញចិត្តទៅលើសេវីមួយណាបងប្អូនអាចចុចចូលជ្រើសរើសទៅលើសេវីមួយនឹងបានក៏ប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំ recommend ឲ្យបងប្អូនជ្រើសរើសទៅលើសេវីដែលមានលេខកូដ392គឺ Facebook page follower 1 minute completedដោយសារតែសេវីមួយហ្នឹងគឺវាមានដំណើរការលឿនមែនតើនៅក្នុងការប៊ូសចំនួន follower នៅលើ page របស់បងប្អូនហើយក្នុងថ្ងៃនេះក៏ខ្ញុំជ្រើសរើសប្រើប្រាស់ទៅលើសេវីមួយហ្នឹងដូចគ្នាបងប្អូននៅពេលដែលបងប្អូនបានចុចចូលជ្រើសរើសសេវីរួចរាល់អស់ហើយបងប្អូនអូសមកក្រោមទៀតបងប្អូននឹងឃើញមានពាក្យថា link នៅក្រោមសេវីហ្នឹងដែលនៅត្រង់កន្លែង link នេះផងដែរគឺជាកន្លែងសំខាន់មែនតើនៅក្នុងវីដេអូមួយនេះគឺតម្រូវឲ្យបងប្អូនចូលទៅ copy link page របស់បងប្អូនចូលដើម្បីទាញយក link page របស់បងប្អូនបានបងប្អូនចូលទៅកាន់ page របស់បងប្អូនជាមុនសិនមកហើយនៅលើ page របស់បងប្អូននឹងឃើញមានចំណុចត្រេ3តូចនៅត្រង់កន្លែងនេះបងប្អូនអាចចុចចូលទៅលើត្រេ3តូចនឹងបាននៅពេលដែលបងប្អូនចុចចូលទៅលើត្រេ3តូចបងប្អូននឹងឃើញវាចេញនៅទម្រង់បែបនេះបងប្អូនអាចអូសមកក្រោមមកហើយបងប្អូននឹងឃើញមានពាក្យថា your page link ហើយនៅខាងក្រោមហ្នឹងគឺវាមានពាក្យថា copy link បងប្អូនអាចចុចចូលទៅលើពាក្យ copy link នឹងបានបន្ទាប់ពីបងប្អូនបាន copy link page របស់បងប្អូនរួចរាល់អស់ហើយបងប្អូនអាចចូលទៅកាន់ website យើងវិញដើម្បីផាស link page របស់បងប្អូនចូលបន្ទាប់ពីនឹងមកទៀតនោះគឺបងប្អូនអាចចូលទៅបំពេញចំនួន follower ដែលបងប្អូនចង់ទិញឬក៏បងប្អូនចង់ boost នៅខាងក្រោមនេះបានតែនៅក្នុងហ្នឹងគឺបងប្អូនអាចដាក់បានយ៉ាងតិចចំនួន10 follower ហើយយ៉ាងច្រើនរហូតដល់ 20,000 follower បងប្អូនគឺពិតជាច្រើនមែនតើដូច្នេះហើយបងប្អូនអាចដាក់ចំនួន follower ទៅតាមតម្រូវការរបស់បងប្អូនបានហើយសម្រាប់ខ្ញុំធ្វើជាឧទាហរណ៍បងប្អូនគឺខ្ញុំដាក់ត្រឹមតែចំនួន10 follower ទេបងប្អូនចំពោះឆាតនៅខាងក្រោមនេះគឺជាតម្លៃសេវាកម្មនេះទៀតសោតគឺវាអត់ថេរទេបងប្អូនគឺវាអាចនឹងប្រែប្រួលអូតូទៅតាមចំនួន follower ដែលបងប្អូនបានដាក់នៅខាងលើជាឧទាហរណ៍ដូចខ្ញុំបានដាក់ត្រឹមចំនួន10 follower អញ្ចឹងតម្លៃសេវាកម្មគឺស្មើនឹង $0.01 ជាង
ก็ប៉ុន្តែប្រសិនបើបងប្អូនដាក់ចំនួនច្រើនជាងនេះបងប្អូននឹងឃើញតម្លៃសេវាកម្មនៅខាងក្រោមវាអាចនឹងកើនឡើងទៅតាមចំនួន follower ដែលបងប្អូនបានដាក់នឹងដូចគ្នាឧបមាថាខ្ញុំបង្កើនចំនួន follower ពី10មក100អញ្ចឹងបងប្អូននឹងឃើញតម្លៃសេវាកម្មនៅខាងក្រោមគឺកើនឡើងមក $0.1 ជាងវិញបងប្អូនបង្កើនចំនួន follower នៅខាងលើនឹងកាន់តែច្រើនតម្លៃសេវាកម្មនៅខាងក្រោមនឹងគឺវានឹងកាន់តែកើនឡើងទៅតាមនឹងដូចគ្នាបងប្អូនហើយចំពោះតម្លៃសេវាកម្មវិញគឺពិតជាសមរម្យមែនទែនបងប្អូនដោយដែលបងប្អូនបានឃើញអញ្ចឹងចំនួន 1000 follower តម្លៃសេវាកម្មគឺស្មើនឹង$1ជាងតែប៉ុណ្ណោះបងប្អូនហើយនៅត្រង់កន្លែងតម្លៃសេវាកម្មនេះផងដែរមិនថាបងប្អូនដាក់ចំនួន follower ច្រើនប៉ុណ្ណាក៏តម្លៃសេវាកម្មខាងក្រោមគឺវានឹងគិតអូតូឲ្យបងប្អូនស្រាប់តែម្ដងដែលបងប្អូនអត់ចាំបាច់ពិបាកគិតថាចំនួន follower ដែលបងប្អូនបានដាក់ប៉ុណ្ណឹងបងប្អូនត្រូវចំណាយតម្លៃសេវាកម្មប៉ុន្មាននោះទេបងប្អូនចំណែកឯរយៈពេល18នាទីដោយដែលបងប្អូនបានឃើញវាគឺជារយៈពេលដំណើរការនៃការប៊ូសចំនួន follower នៅលើ page របស់បងប្អូនមានន័យថាបន្ទាប់ពី18នាទីក្រោយនៅពេលដែលបងប្អូនបានចុចចូល submit រួចរាល់បងប្អូននឹងឃើញចំនួន follower នៅលើ page របស់បងប្អូនកើនឡើងទៅតាមចំនួន follower ដែលបងប្អូនបានប៊ូសក៏ប៉ុន្តែចំពោះរយៈពេលនេះផងដែរវាអាចនឹងយូរជាងនេះតិចតួចទៅតាមសវីដែលបងប្អូនបានចុចចូលជ្រើសរើសនៅខាងលើនឹងដូចគ្នាហើយ description នៅខាងក្រោមនេះគឺជា description របស់ service ដែលបងប្អូនបានចុចចូលជ្រើសរើសបងប្អូនអាចចូលទៅអាន description នឹងបានហើយមុនពេលដែលបងប្អូនចុចចូល submit បងប្អូនអាចអូសឡើងលើឡើងវិញដើម្បីពិនិត្យទៀងទាត់ថារាល់ service ទាំងអស់បងប្អូនបានចុចចូលជ្រើសរើសបានត្រឹមត្រូវក៏ដូចជា link page របស់បងប្អូនបានបំពេញបានត្រឹមត្រូវប្រសិនបើបងប្អូនជ្រើសរើសក៏ដូចជាបំពេញបានត្រឹមត្រូវអស់ហើយបងប្អូនអាចចុចចូលទៅលើពាក្យថា submit នៅខាងក្រោមនឹងបាននៅពេលដែលបងប្អូនបានចុចចូល submit រួចរាល់បងប្អូននឹងឃើញមានពាក្យថា your order received ដែលវាដូចជាវិក័យប័ត្រមួយបញ្ជាក់ប្រាប់បងប្អូនថាបងប្អូនបានចុចចូលធ្វើសេវាកម្មមួយនឹងដោយជោគជ័យហើយវាក៏មានការបញ្ជាក់ឡើងវិញទាំងអស់រាល់ service ដែលបងប្អូនបានចុចចូលជ្រើសរើស link page របស់បងប្អូនចំនួន follower ដែលបងប្អូនបានប៊ូសនិងតម្លៃសេវាកម្មទាំងអស់ដែលបងប្អូនត្រូវចំណាយដូច្នេះហើយបងប្អូនអាចពិនិត្យទៀងទាត់សារឡើងវិញនៅត្រង់កន្លែងនឹងបានចំពោះរយៈពេលរងចាំដែលខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនអំបញ្ញមិញអញ្ចឹងគឺបងប្អូនអាចរងចាំរយៈពេល18នាទីឬក៏យូរជាងនេះតិចតួចទៅតាម service ដែលបងប្អូនបានចុចចូលជ្រើសរើសនោះបងប្អូននឹងឃើញចំនួន follower នៅលើ page របស់បងប្អូនកើនឡើងទៅតាមចំនួន follower ដែលបងប្អូនបានប៊ូសក៏ប៉ុន្តែអត់តម្រូវឲ្យបងប្អូនរងចាំនៅក្នុង website ហ្នឹងទេគឺបងប្អូនអាចចុចចេញពី website ហ្នឹងវិញបានហើយសម្រាប់ការទិញឬក៏ boost follower page ជាមួយនឹង website JSMM គឺមានតែប៉ុណ្្នឹងទេបងប្អូនគឺងាយស្រួលមែនតើបងប្អូនអាចសាកល្បងធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះបានធានាថាបងប្អូននឹងឃើញប្រសិទ្ធភាពពិតៗហើយនឹងទទួលបានការចំណេញច្រើនមែនតើដូច្នេះសម្រាប់វីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ដែរបងប្អូនអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូពីដើមដល់ចប់ហើយក៏សូមអធិស្ឋានផងដែរប្រសិនបើមានពាក្យពេចន៍ខុសឆ្គងឬក៏សំឡេងរំខានណាមួយជម្រាបលាបងប្អូនជួបខ្ញុំនៅវីដេអូក្រោយ